さんこんにちは今日もよろしくお願いしますសួស្តីបងប្អូនគ្នាថ្ងៃនេះយើងបន្តតកតងជាមួយនឹងអក្សរកម្ពុជាតកតងជាមួយនឹងខាស៊ូណូណាកាម៉ាគឺចំនួនគឺចំនួននៃមិត្តភ័ក្តិណាសំបីតែលេខក៏វាមានមិត្តភ័ក្តិដែរអញ្ចឹងថ្ងៃនេះយើងរៀនតកតងជាមួយនឹងលេខនេះគឺ 一 អញ្ចឹង 一 音読み វាគឺ 音読み វាគឺ 一 ហ្នឹងហើយ 一 ហ្នឹងគឺចំនួន1ឬក៏មួយទៀតគេអានតាមគឿនយមីគឺ ひと ឬក៏ ひとつ ひと ឬក៏ ひとつ ណាហ្នឹងយើងចំណាំ 音読み អីគេ 音 一 គឺ ひと ឬក៏ ひとつ នឹងមួយគឺស្រួលទេបើយើងគូសមួយនេះមកគឺកាន់ជីលេខ1ហើយកាន់ជីលេខ2គឺ1 2លើ1ក្រោម1 音読み នេះនេះហ្នឹងគឺលេខ2ណានេះហ្នឹងគឺ2ហើយមួយទៀតគេអានថា ふたつ ふたつ ឬក៏បងប្អូនពីរនាក់ ふたり វិញណាហើយនេះគឺ ふたつ ふたつ តើទៅចំនួនអីហ្នឹង ふたつ បងណាចឹងនេះគឺនេះ 一 នេះនឹងស្រួលស្រួលទេគ្រាន់តែជាការហ្វឹកឈឺរំលឹកយើងហើយនេះគឺជាដើម្បីយើងរៀនកាន់ជីលំបាកលំបាកយើងត្រូវតែចេះអាស្រួលស្រួលសិនដើម្បីងាយស្រួលហើយទី3នេះគឺអង្គនេះអង្គគឺ さん អង្គគេអានថា さん ហើយគឺនិមិ み み ឬក៏ みつ មួយទៀត みつ មានជាសាច់សឹតូចមួយទៀតណាប្រយ័ត្នច្រឡំអញ្ចឹងយើងព្យាយាមចាំអក្សរទៅហ្នឹងគឺកាន់ជាអក្សរ さん さん ហ្នឹងគឺគេគឺ3អញ្ចឹងយើងចាំណាគេអានពីយើងគេអានតាមសម្ដីនេះ 一 二 三 ហ៎អានេះគឺ 四 ណាពេលខ្លះគេអាន 四 ហើយពេលខ្លះគេអាន よん ដូចថ្ងៃខែអីគេប្រើអីគេខែគេបើ 四 四月 មិន よん月 ទេអញ្ចឹងអានេះអីគេ 四 四月 ណាយោឬក៏យោហ្នឹងគឺលេខ4លេខ4ណាកាន់ជីលេខ4គឺអញ្ចឹងហើយលេខម៉ានទៀតអូមកឡងមួយណាអានេះបាត់លេខ5នេះចូលដល់លេខ6តែម្ដងនេះគឺកាន់ជីលេខ5ណា ご ご នេះគឺ ご ご ហើយបានបាន ろく នេះកាន់ជី ご ដោយសារមកឡងមួយអញ្ចឹងយើងស្គាល់ ご សិនណា ご នេះហើយតមក ろく អញ្ចឹងយើងចំណាំវាបន្តិចម្ដងបន្តិចម្ដងអញ្ចឹងធ្វើឲ្យយើងចាំ ろく នេះគឺ ろく ណា ご នៅក្រោមនេះគឺ ろく នេះគឺ む むつ むつ ណាអញ្ចឹងបញ្ជាក់ម្ដងទៀតនេះគឺ 一 二 三 よん ご នេះ ご នឹងណាហើយ ろく នេះណាអញ្ចឹង6អក្សរយើងព្យាយាមចាំអត្ថន័យវានេះគឺ 一 二 三 よん ご ご ろく ណាយើងអាសាយកវាទៅវឹកហាត់ 三 よん ご ហើយនឹងមួយទៀតគឺ ろく ណាកាលពីមុនយើងរៀនបាន6តែឥឡូវយើងបន្តទៀតគឺតកតងជាមួយនឹង7អញ្ចឹង7គឺកាន់ជីនេះប្រឆិតនេះហើយគឺ しち 音読み វា しち គឺនិវាគឺ なな ឬ なつ OK なな គឺយើងចាំតែ なな ទៅបានហើយហើយបន្តមកទៀតគឺ はち はち គឺ 音読み はち はち ចឹងគឺនៅមានវាយ៉ាឬក៏យ៉ាសឹនេះ はち នេះគឺស្តៀងអក្សរហាក់ដែរឃើញទេ はち នេះអក្សរវាគឺអក្សរហាក់តែម្ដងកាន់ជី はち នេះគឺអក្សរនេះហើយបន្តមកទៀតគឺលេខ9គឺ きゅう យើងអាន きゅう ឬ く តកតងជាមួយចំនួនយើងអាន きゅう ហើយតកតងជាមួយនឹងខែយើងអាន く く月 ណា く月 OK ここのか ណា ここ ថ្ងៃទីយើងប្រើ ここのか សូយជីហ្វឹសកាមីកាយោកាអ៊ីសកាមួយកាណាណូកាអីនោះអញ្ចឹងទី9 ここのか អញ្ចឹង ここのか ហើយ10គេអានថា じゅ じゅ ណាស្រួលទេនេះគឺ じゅ ហើយឬក៏ថ្ងៃទី10គេមិនអាន じゅ ទេគេអានថា とおか とおか ថ្ងៃទី10ណាថ្ងៃទីហើយបូកណានោះគឺ とおか ឬក៏ と ហើយនេះគឺអក្សរ ひゃく ひゃく នេះគឺ100កាន់ជីនេះគឺកាន់ជី100អញ្ចឹងយើងចំណាំវាថាកាន់ជី100គឺបែបលក្ខណៈអញ្ចឹងអញ្ចឹងយើងណាអញ្ចឹងរំលឹកឡើងវិញថាយើងត្រូវចាំថានេះគឺអីគឺតកតងជាមួយនឹង7នេះគឺកាន់ជី7 8 9 10អានេះ ひゃく ហើយចង់បន្ថែមបន្តិចទៀតគឺអានេះគឺ せん អក្សរកាន់ជីនេះគឺ せん យើងចាំថានេះ せん អានេះអក្សរ yen លុយលុយ yen អញ្ចឹងយើងព្យាយាមចំណាំវាណាហើយកាន់ជីចំនួនលេខនេះគឺវាអត់ច្រើននេះគឺវាមានចំនួនប្រហែលជា13 អញ្ចឹងឥឡូវយើងចាំមើលរំលឹកឡើងវិញមើលថាតើយើងចាំបានប្រមាណអញ្ចឹងអញ្ចឹងយើងរំលឹកជាមួយគ្នានេះគឺ漢字一ណានេះគឺនេះហើយបន្តមកទៀតគឺ三ហើយ漢字四នេះគឺគឺ四ចុះ五五一二三五បាទ一二三四五ចុះ六នេះគឺ六ណា六នេះជាប់តិចនេះគឺ七នេះគឺ八ចុះនេះ九ចុះនេះគឺ十បាទណានេះគឺ漢字十ហើយយើងរៀន十ហើយយើងដល់អក្សរអីគេទៀតគឺ百百ហើយយើងរៀន百អត់គ្រប់ទេយើងថែមសែនគឺពាន់ហើយពាន់តកតងនេះគឺយើងរៀនភាសាជប៉ុនយើងត្រូវចេះយ៉េនយ៉េនហ្នឹងគឺលុយជប៉ុនអញ្ចឹងយើងត្រូវចេះ12អក្សរហ្នឹងថានេះគឺអក្សរអីទី1គឺលេខ1លេខ2លេខ3លេខ4លេខ5លេខ6 7 8 9 10 100 1000លុយយ៉េនយ៉េនលុយជប៉ុនណាយ៉េនហ្នឹងគឺលុយជប៉ុនអញ្ចឹងយើងចំណាំអញ្ចឹង漢字គឺមានប៉ុណ្ណឹងគឺស្រួលទេអញ្ចឹងយើងយកវាទៅវឹកហាត់ណានេះគ្រាន់តែការសេទ្រុសទ្រុសព្រោះកាលណាយើងចេះមូលដ្ឋាន漢字ទៅយើងធ្វើឲ្យយើងងាយស្រួលដែរយើងសរសេរលេខយើងអីហើយយើងមើលជាពិសេសគឺសំខាន់បំផុតនៅពេលដែលយើងប្រឡង J L P T N 五នេះវាជំនួយនៅពេលយើងប្រឡង J L P T N 五បើសិនមកយើងចេះ漢字ទាំងអស់ហ្នឹងយើងនឹងងាយស្រួលនៅក្នុងការជ្រើសរើស漢字តើតើមួយណាត្រឹមត្រូវមួយណាខុសណាព្រោះឧទាហរណ៍យើងប្រឡងអញ្ចឹងគេដាក់ចំនួនលេខឬក៏គេដាក់អីឧទាហរណ៍ឲ្យមើលមួយងាយងាយយកឧទាហរណ៍漢字នេះគេដាក់ថាយ៉ាម៉ាមើលឃើញហ៎ឥឡូវលោកឧទាហរណ៍ថាបើសិនអត្ថប្រយោជន៍នៃការចេះ漢字របស់យើងវាងាយស្រួលឧទាហរណ៍មនដៃឈិគេប្រឡងវិញ្ញាសាចេញយ៉ាម៉ាអញ្ចឹងគេមានលេខ1លេខ2លេខ3លេខ4ទី1គេថាខវៈហៈណាហៈណាហៈហ្នឹងដៃហៈណានេះគឺខឈីចុងក្រោយគឺយ៉ាម៉ាចឹងគេឲ្យយើងជ្រើសរើសពីលេខ1 1 2 3 4តើអក្សរ漢字នេះគឺអក្សរអីខាវៈអត់ទេខាវៈមិនចឹងប៉ុណ្ណឹងចឹងខាវៈម៉េចខាវៈអ៊ីឈីនេះសានចេះហ្នឹងចុះហាណាហាណាក៏មិនមែនដែរចុះអានេះគឺឈីគឺឈីឬអក្សររោចឹងនេះគឺភ្នំចឹងយ៉ងវាំងគឺចាម៉ាក់ចាម៉ាក់គឺត្រូវចឹងនៅពេលដែលយើងចេះ漢字អត្ថប្រយោជន៍គឺយើងប្រឡងជា PT N កចឹងទៅយើងងាយស្រួលនៅក្នុងការជ្រើសរើសចំចម្លើយជា P T N កនេះលំហាត់គឺប៉ុណ្្នឹងឯងចឹងនៅពេលយើងចេះមូលដ្ឋានគ្រឹះហ្នឹងទៅវាងាយស្រួលណាចឹងនេះគ្រាន់តែជាការឧទាហរណ៍ខ្លីមួយហើយខ្ញុំនឹងបន្តការថតនិង upload វីដេអូ N កជាច្រើនតាមអាចធ្វើទៅបានចំពោះបងប្អូនដែលចង់រៀនពិតប្រាកដមែនកុំភ្លេចជួយចុច Subscribe និង Share វីដេអូបន្តដើម្បីឲ្យបងប្អូនដែលគាត់ចង់រៀនមូលដ្ឋានគ្រឹះតាក់ទងជាមួយនឹង